កៃដេកមិននាំមកជួយទស្សនាដោយបាទដឹកពីទីទៅកាបាកាសូវស៊ីមានជាស្គម 100% តែអ្នកជំនាញជំនោមផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបត់តែមកចាក់សត្រីចាំមានសក្តីសក្តីមកចាក់សត្រីប្រើគ្រីមឌីអូលោកបានជួបគេគេមានសវត្ថភាពដែរទេអើគឺមិនកុហកទេលោកស្រីបងជឿទេខ្ញុំនឹងថតផ្ញើថតដែលគេនៅស៊ីមរីមនេះផ្ញើទៅជួបលោកស្រីយលឺនេះតែម្ដងណាលោកស្រីចាំមើលចុះអូខេនឹងឯងខ្ញុំចាំកូនសម្លាញ់ចិត្តម៉ាក់សូមបាយតែឃើញរូបថតកូនក៏មកសប្បាយចិត្តដែរមកសប្បាយចិត្តណាស់ដែលបានដឹងថាកូនសុខសប្បាយនួនមកគុនឌីចោអ្នកមីងឲ្យនួនចូលរួមត្រេកអរផងដែលរកឃើញអ្នកប្រុសឌីវិញអូនេះជើងប្រញាប់នាំដំណឹងទៅប្រាប់ពួកគាត់ទេចាណ៎ណានីងកែនឹងជាលេខាមិនក៏អង្គុយមិននឹងភារកិច្ចអញ្ចឹងហើយនីងអត់មើលទេហ៎ថាលើតុខ្ញុំនេះវារីកបាយប៉ុណ្ណាទៅនាងភ្លេចភារកិច្ចនាងហើយហ៎អញ្ចឹងហេមើលចុះនេះហ៊ានធ្វើបែបនេះផងហ៎ខ្ញុំសូមជម្រាបថាខ្លាញ់ហោះក៏ព្រួយតែខ្សែខ្លាញ់ដែរហើយកំពឹងដាក់ខ្សែខ្លាញ់ខ្លាំងពេកប្រយ័ត្នទៅវាដាច់ណាស់នេះបងដូចជាខុសខើពេកហាញ់ណាបងគិតបារម្ភពីនាងជូលីច្រើនជាងអូនប៉ុន្តែហើយនៅថាអត់ស្រឡាញ់នាងទៀតតើអូនជាអនាគតប្រពន្ធបងឬក៏ជាស្រីរបស់បងទៅបងអូនចង់ធ្វើជាស្រីរបស់បងនោះសូមអូនបន្តក្តីសម័យរបស់អូនបន្តទៀតចុះតែបងអូនចង់ធ្វើជាប្រពន្ធបងនោះអូនទៅតែនឹងធ្វើឲ្យបានល្អចាប់តាំងពីពេលនេះតើអូនលឺហ៎បងអូជួយនេះមកដល់ល្មមមេតានឹងធ្វើបានស្រួលបួនណាបើចង់នៅទីនេះបន្តទៀតនោះសង្ឃឹមថានាងនឹងយល់ហើយធ្វើតាមជំនឿរបស់ខ្ញុំសួស្ដីព្រោះខ្ញុំមិនចូលចិត្តអូនណាប្រឆាំងនឹងខ្ញុំនោះទេវ៉ៃអូសួស្ដីថ្ងៃនេះអ្នកប្រុសដនដូចជាសង្ហាដល់ហើយណ៎អូខ្ញុំហ่ะគឺខ្ញុំធ្វើខ្លួននៅរដងតាបើអត់មានកន្លែងអង្គុយអញ្ចឹងតើតើអង្គុយនិយាយនៅបន្ទប់ផ្សេងឬក៏កន្លែងណាល្អទៅលោកអគ្គនាយកត្រូវការខ្ញុំចេញទៅក្រៅទេមិនក៏បានដែរបើនេះនៅទីនេះងាយសុខខ្ញុំប្រានាងលោកនេះហាត់ឌីខ្ញុំបានដាក់ឯកសារនៅក្នុងនឹងបើអង្គុយនៅកន្លែងនោះវាដូចជាអត់មានកុំព្យូទ័រប្រើទេអូមិនហ្នឹងហើយអូប៉ុន្តែមិននេះទេប្រើ laptop មួយនឹងក៏បានដែរអញ្ចឹងក៏បានដែរឯកសារនេះណានៅត្រង់នេះអុយអូអុយសំតលោកមិននេះទេអូមិននេះទេណាមិននេះទេខ្ញុំមិនប្រកាន់ទេមិននេះទេ
ខ្ញុំគិតថាលោកដូចជាលែងដៃបានហើយអីព្រោះថាហាក់ដូចជាមិនសមភ្នែកអខ្ញុំសុំទោសណាដោយសារតែខ្ញុំគិតថាជូរីនឹងចិត្តខ្ញុំហើយខ្ញុំខ្លាចជូរីដួលទើបខ្ញុំទប់ទៅណាគឺវាពិបាកនៅក្នុងការនៅទីនេះអត់មានកន្លែងអង្គុយអញ្ចឹងមានតែណែនេះចាំមានន័យថាអខ្ញុំចេញទៅក្រៅមែននេះនាងដូចជាហួសហេតុពេកហើយណាណែសុចិននេះគឺជូរីណាជាដៃគូពាណិជ្ជកម្មរបស់យើងណាមិនជាមិត្តភក្តិរបស់នាងទេហើយក៏មិនជាដៃគូប្រជែងស្នេហារបស់នាងដែរនាងនឹងអត់ថានាងជាណាអូខេខ្ញុំដឹងតើខ្ញុំជាលេខាពេញចិត្តណាណែកឯងអញ្ជើញដូចជាអត់សុជីវធម៌ដល់ហើយឃើញភ្ញៀវមកដល់ហើយអត់យកទឹកមកទទួលសោះសុចិនទៅយកទឹកមកទទួលភ្ញៀវចាអញ្ជើញអង្គុយតើបងអូច្រឡំលោកឯកសារយកមកដល់ហើយឆាប់កូពីទៅលោកកៃដេកមិនប្រាប់ប៉ុន្តែគេបានធ្វើគ្រប់យ៉ាងដើម្បីតើអូនមានអ្នកគុណ